មកទៀតបងប្អូនកន្លែងដដែលកូនទាមកលេងទឹកមិនដឹងតែលេងណាមានមកនាំមកនេះវារៀងចិត្តជាងអូទឹកមានរ៉ាំមកទឹកថ្លាថ្លាបងអូទឹកថ្លាជាងងានមកលើមុនបងប្អូននេះអានេះមកម្ដងហើយណាប៉ិនមកលើមុនអត់សូវមានមនុស្សទេមកលើនេះសម្បូរមនុស្សហ่ะហើយខ្សាច់ខ្សាច់ក៏ចាក់ថែមនេះហ่ะខ្សាច់ចាក់ថែមហើយគេយកអាកន្លែងគេហៅកន្លែងអ្នកសង្គ្រោះគេអីអ្នកអាកន្លែងខ្ចោះអ្នកសង្គ្រោះគេដកចេញហើយគេចាក់សាច់នេះថែមមកឡើងជ្រៅបងកូននេះកូនខ្ញុំទៀមកលេងទៀតហើយបងប្អូនមកលើមុនវារៀងស្ងាត់ជាងនេះមកនេះមនុស្សច្រើនដល់សងខាងហើយទឹកក៏ថ្លាជាងមុននេះមកលើមុនទឹករៀងល្អហើយក្មេងក៏សើមានឥឡូវរៀងទឹករៀងច្រើនបងប្អូនយ៉ានេះបងប្អូនទៅបាយមើលអូណ៎នៅខាងនោះសម្បូរមនុស្សគេមានស្ទួយត្រីនៅស្ទួយអីខាងនោះខាងចុងនោះប៉ុន្តែខ្ញុំអត់ទេខ្ញុំនាំមើលកូនក្បែរនៅនេះអត់មានអ្នកចាំទឹកគ្រោះទេនេះបងប្អូនកន្លែងនេះទឹកនេះទឹកសមុទ្រទេបងប្អូននេះខាងមុខខ្ញុំនេះអើយពេលគេឡើងពីងូតទឹកប្រៃនេះមកគេមកងូតទឹកអានេះទឹកសាបហើយខ្ញុំគិតណាព្រោះអានេះយើងចុចមកវាចាញ់ទឹកហ៎នេះអូនេះប្លោះវាចុចនេះប្លោះសម្រាប់ចុចបងប្អូននេះហ៎ប្លោះសម្រាប់ចុចមាន4ជ្រុងហ៎អូមានតែ2ជ្រុងតានេះមកប្លោះទៀតហ៎មិញខ្ញុំសាក់ចុចមកអូអត់ចាញ់ទឹកផងអត់ចាញ់ទឹកផងអត់ចាញ់ខ្ញុំសាក់ចុចអត់ចេញអត់មូលហេតុអីអត់ចេញអានេះក៏មិនចឹងអត់ចេញបងប្អូនហើយជាខូចមិនចឹងដាក់អត់ចេញចឹងគេចង់ងូតទឹកងូតមិនទៅគេប្រឆោតនាំបងប្អូនទៅមើលស្ទួយត្រីបន្តិចនោះនៅមុខខ្ញុំទៅមើលស្ទួយត្រីនោះខាងមុខនេះគេស្ទួយត្រីប៉ុន្តែមើលទៅដូចស៊ីអីផងមើលទឹកបោកគ្រុងគ្រុងមកទឹកលនេះថ្លាជាងមកពីជើងមុនបងប្អូនឃើញអូអូខេមកស្ទួយត្រីដូចអត់បានផងបងប្អូនអ្នកស្ទួយត្រីក្រៅខ្ញុំហ្នឹងអាស៊ីហ្នឹងបើមិនចិនក៏យួនដែរបែរមើលទៅដូចចិនឃើញស្ទួយមកពូជមកមានកូនទួយមកស្ទួយដែរខ្ញុំពួកឆ្ងល់ខ្ញុំកូនខ្មែរគេឲ្យស្ទួយនេះណាមាន license ដែរព្រោះនៅនេះស្ទួយត្រីតើមាន license មានលិខិតអនុញ្ញាតនិយាយចេះ license បានអនុញ្ញាតចឹងណាបើយើងអត់មានស្ទួយអត់បានតែគេចាប់តែបើសិនជាគេមិនចោះចាប់យើងក៏ទៅស្ទួយបានស្ទួយលុយលាក់ទៅប៉ុន្តែនៅនេះគេមិនចឹងភាគច្រើនតែគេមកស្ទួយគេទិញឲ្យពួកឲ្យឆ្ងល់កូនខ្មែរស្ទួយដែរនឹងគេស្ទួយបានដែរអត់ឬក៏យើងស្ទួយលេងអាយដែលស្ទួយប្រលែងវិញដឹងចាកុំអត់ស្ទួយអត់យកប្រហែលជាស្ទួយប្រលែងវិញដូចពុនខ្ញុំថាហើយខ្ញុំអត់ដឹងអត់ដែរដឹងនេះបងប្អូនតិចតិចខ្យល់តិចតែមានអារម្មណ៍ថាដូចជារូបបែកញើកន្លែងនេះខ្ញុំដើរមកចុងខាងនេះតនេះគេហាមគេដាក់ថា no fishing allowed from shoreline or rock នេះ
េអត់ឲ្យស្ទួយដល់លើមកជួថ្មនោះមកជួនេះអត់ឲ្យស្ទួយទៅស្ទួយទូខាងនោះអញ្ចឹងហើយតែគេហាមប៉ះនេះមិនបានស្ទួយស្ទួយនឹងនេះមកវឹបនឹងចាប់គេចាប់គេផាកមិនមានស្អីនេះអានេះកន្លែងស្អីគេទេបងប្អូនតែដូចគ្មានមនុស្សទេនេះបងប្អូនមើលមកអត់ដឹងស្អីទេឥឡូវខ្ញុំដើរទៅមុខទៀតបងប្អូនមើលទេសភាពលេងជាមួយខ្ញុំនេះបងប្អូនទឹកខ្លាមែនទេលើកនេះទឹកឡើងរឿងឃ្យូឃ្យូដូចឃ្យូស្លាយមកលើមុនអត់ទៅទឹករឿងទាំងល្អក់ដោយរបៀបពោះស្កអញ្ចឹងស្កថ្នោតអញ្ចឹងតែលើនេះអត់ទេបងប្អូនមើលឃើញខាងនោះហើយនោះអាចុងទុយទុយជាមួយខ្ញុំបាយកាមេរ៉ាបងប្អូនមើលអានេះកន្លែងសិតកន្លែងផែដឹកទំនិញដឹកអីហើយខាងហ្នឹងទៅតាមខ្ញុំទាយព្រោះវាមានអាប់អាប់អាចពោយចពោយសម្រាប់លើកនោះមើលនៅតិចសាសនេះនៅតិចសាសនេះជាតំបន់កំពូលប្រេងកាតណាបងប្អូននៅក្រោយខ្ញុំជិះមកមិញហ្នឹងទៅតាមផ្លូវហ្នឹងកន្លែងប្រេងកាតវាមកជួមកតាមផ្លូវហ្នឹងស្ទាំងសងខាងសិនតែក្រុមហ៊ុនធំធំហើយអ្នកធ្វើការប្រេងកាតក៏ប្រាក់ខែគ្រាន់បើណាជាពិសេសពួកខ្ញុំឃើញពួក Spanish ពួកអីមានខ្មែរយើងធ្វើតែតើបងប្អូនការងារប្រេងកាតហ្នឹងណាខ្មែរយើងគាត់ធ្វើអ្នកបែបខ្មែរយើងខ្ញុំស្គាល់មួយដូចគាត់ធ្វើបែបតែធ្វើដូចនៅក្នុង office ណាមិនមែនធ្វើនៅក្នុងរោងកន្លែងផលិតប្រេងកាតមករបៀបធ្វើការក្នុងoffice អញ្ចឹងបងណាអេឃើញបងប្អូនអូខាងនោះគេមានមកក្រុមអង្គុយប្រហែលជាអង្គុយជប់លៀងអង្គុយហូបអីលេងឬក៏យ៉ាងណាមិនដឹងមើលជាងាយពេលនេះបងប្អូននៅនេះគេអត់ឲ្យយកគ្រឿងស្រវឹងចូលផងគេហាមនាំចូលគ្រឿងស្រវឹងចូលក្នុងបរិវេណនេះអីចាក៏ប៉ុន្តែបើជាក់ស្ដែងទៅយើងយកចូលដូចខ្ញុំមកលើមុនខ្ញុំយកមកតាប៉ុន្តែយើងយកយើងមិនបង្ហាញឬក៏អីឯងស្រាយើងយកមកយើងយកលក្ខណៈកំប៉ុងខ្ញុំយកដបចូលយើងលក្ខណៈកំប៉ុងយើងចាក់ចូលនៅក្នុងកែវទៅហើយអាកំប៉ុងយើងយកក្រដាសសរុំបាំងៗណាក៏តែយើងយកមកអញ្ចឹងគេអត់ឃើញគេថាអីដែរណាតែបើគេថាក៏យើងមិនហ៊ានទៅថាធ្វើអីគេទេព្រោះគេដាក់សញ្ញាពីមុខច្បាស់កន្លែងដែរថាហាមយកគ្រឿងស្រវឹងចូលហើយយើងនៅទៅយកចូលទៀតអាហ្នឹងធ្វើម៉េចអាហ្នឹងយើងខុសហើយបងប្អូននេះបងប្អូនខ្ញុំចាក់ដើរជ្រុកជ្រុកមកឲ្យបងប្អូនមើលទេសភាពនេះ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 វាតិចប៉ុន្តែមានអារម្មណ៍ថាខ្យល់មានល្វើយល្វើយបាក់ល្វិចល្វិចតែមានអារម្មណ៍ថាដូចហាប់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 មិននេះបងប្អូនហើយបងប្អូនមើលមើលនេះគេហៅអានេះដូចជាឆោអីបងប្អូនសមុទ្រវានៅខាងនោះទៀតនេះរបៀបឆោឆោឬឈូងខ្ញុំដឹងអាមួយណាឬឆោអាមួយណាឈូងប៉ុន្តែដឹងវាមានដីបាំងអញ្ចឹងទៅបានផុតអាហ្នឹងទៅបានលួយទៅមកជ្រួយទៀតបានសមុទ្រពេញហ្មងអានេះវាដូចវាលួយលួយមកណាដូចជាឈូងបងរីឆោឈូងជួយនឹកគ្នាទីមកឈូងរីឆោអាហ្នឹងតោះទៅផ្ទះវិញរូមឺអាហ្នឹងឈូងរីឆោនៅខាងនោះក៏មាននៅខាងនោះក៏មានសិនតែកន្លែងប្រដាប់ចាប់តនិញលើកដាក់កប៉ាល់ទៅមកហ្នឹងប៉ុន្តែអាខាងនោះ
អត់ដែរទៅបើខាងនោះខ្ញុំដែរទៅដែរតែបានក្លបជីក្បែរក្បែរខាងនោះនោះខាងនោះបងប្អូនអូខេទៅវិញបងប្អូនឡើងថ្មកាលីកលុកទៅគេកលីកលុកទៅវិញតែនេះខ្ញុំតែនេះអាគាអាគាខាងមុខខ្ញុំនេះខ្ញុំគិតថាប្រហែលជាកន្លែងគេទុកសម្រាប់កៅជប់លៀងណាឧទាហរណ៍យើងជប់លៀងយើងជួលឬមិនជួលខ្ញុំមិនដឹងប៉ុន្តែប្រហែលជាកន្លែងគេជប់លៀងសម្រាប់ប្រពៃកម្មវិធីអីមួយជប់លៀងពួកខាងក្នុងអាគារនេះសិតតែតុកអីអញ្ចឹងណាហើយខាងនោះប្រហែលជាកន្លែងចុងភៅធ្វើហូបព្រោះមានដំបូលអីមើលដូចមានអារម្មណ៍ថាកន្លែងចុងភៅហើយតែនេះប្រហែលជាកន្លែងរៀនហាលគេសម្រាប់អាចថាលើកអីអីមកគេលក្ខណៈoutdoor បាទណា indoor ក្នុង indoor ខាងនេះ outdoor អាចលើកអីមកដាក់លើនេះយកខ្យល់អាកាសបើខាងនោះអត់ទេនៅខាងនោះគេបិទចិត្តអាចថាគេទៅកម្មវិធីអីលក្ខណៈខាងក្នុងបន្ទប់អីចឹងទៅអាចភ្លៀងអីចឹងឯងពេលភ្លៀងគេរត់ចូលក្នុងឬក៏អ្នកខ្លះគេមិនចង់នៅខាងក្នុងគេយកខាងក្រៅយកខ្យល់អាកាសមាត់សមុទ្រចឹងនេះមាត់សមុទ្រមាត់ឈូងឬក៏មាត់ឆកតាមទៅវាទៅខ្ញុំមិនដឹងអានេះមាត់ឈូងឬឆកអីអូទៅនោះគេដាក់ថាគេមានអសគេដាក់ថានោះអសខាងមុខនេះគេថា design protected by 24 hour video camera អូអញ្ចឹង block នេះសិតតែមានកាមេរ៉ាគេប្រាប់យើងអញ្ចឹងយើងចង់ធ្វើអីខុសតោះអីម្បានគេដឹងនេះដើរទៅវិញបងប្អូនដើរទៅវិញឲ្យបងប្អូនមើលទេសភាពលេងមកឲ្យកុំឲ្យខាតបងប្អូនផតចេះតែថតលេងលេងទៅនិយាយពីនេះពីនោះឲ្យបងប្អូនស្ដាប់ទៅណាកុំឲ្យថាថតតែរូបអត់និយាយទៅវាស្ងាត់ហ្នឹងហើយបងប្អូនចែកគ្នាមើលទៅអ្នកនៅអាមេរិកអូខេឥឡូវដើរលើវាស្មៅម្ដងឈប់ដើរលើខ្សាច់ឈប់ដើរលើថ្មឥឡូវដើរលើវាស្មៅម្ដងហ្នឹងបងប្អូនស្មៅស្មៅនេះបើតាត់បានល្អដល់នេះជ័យល្វក់ហេតែនេះមានតរាំងមកតាត់ទេបងប្អូនអានេះកន្លែងលំអគេទេណានៅនេះដែរមានបាល់ទាត់ទេបងប្អូនមានតែបាល់ទៀះមានតែបាល់ទៀះខាងនោះខ្ញុំធ្លាប់មកលើបុននៅខាងនោះតារាងដូចជាមាន2សម្រាប់បាល់ទៀះ2ឬ3ហ្នឹងមិនច្បាស់ហ្នឹងប៉ុន្តែខាងនេះគួរតែដាក់តារាងបាល់ទាត់ណាបងប្អូនតែម្ដុំនេះគេឲ្យយើងអាំងសាច់អាំងអីនោះខាងនោះមានជាក្រានអាំងសាច់ហើយខាងនោះកន្លែងគេអង្គុយអង្គុយទៅខ្ចោះទៅនេះហ្វ្រីទេបងប្អូនយើងមកអាំងសាច់អាំងអីហ្វ្រីតែនេះដែលខ្ញុំនិយាយលើបុនថាមកលើបុនគឺពេញទាំងអស់ដូចជាបនមានបនជាតិអញ្ចឹងនៅបនអីកាលបនឯករាជឬបនអីមនុស្សគឺមនុស្សមកពេញទាំងអស់ហើយអាតាមនេះគឺគេរៀងនេះខ្លួនគេយកខ្ចោះមកបោះពេញនឹងហ្មងហើយគេធ្វើហូបស៊ីទៅណាហូបចុកជុំគ្នាគ្រួសារគេទៅអ្នកណាយកបៀមកក៏ផឹកទៅតែដូចខ្ញុំនិយាយខាងដើមអញ្ចឹងគេផឹកកំប៉ុងគេលាក់អញ្ចឹងគេចាក់ចូលកៅយើងទៅហើយកំប៉ុងហ្នឹងគេលាក់មិនឲ្យឃើញទេប៉ិនតិចតួចប្រហែលជាមិនអីទេព្រោះកម្មវិធីអញ្ចឹងកុំឲ្យតែយើងសំញែងខ្លាំងពេកអញ្ចឹងណាបងប្អូនចង់បង្ហាញ building ពីបាជួរខាងមុខខ្ញុំនោះខាងមុខនោះខ្ញុំមើលអា building នេះទៅដូចជា building ស្រៀង building នៅខេត្តខ្ញុំនៅបាត់ដំបងអា building តែបារាំងសាងសង់ហ្នឹងនោះជាមួយខ្ញុំបាយខ្ញុំអាចបានដើរទៅចិត្តទេប៉ិនខ្ញុំបាយមើលឃើញពីចងាយបងប្អូន building មួយជួរហ្នឹងស្រៀងគ្នាហ្មងគ្រាន់តែស្រៀងមិនដូចណាតាមមើលពីចងាយមើលដំបូលអីទៅវាស្រៀងអឺ3ជាន់1 3ជាន់ទាំងជាន់ផ្ទាល់ដីយេ3ជាន់ស្រៀងមែនតើអ
អូខេហ្នឹងហើយខ្ជិលអាហ្នឹងដូចជាមិនដឹងថាផ្ទះប្រជាជនឬក៏ apartment ឬក៏ស្អីឬផ្ទះជួលអីមិនដឹងដល់វាអង្គុយសារៈម្ដងបងប្អូននេះកន្លែងនេះកន្លែងនេះមុំគ្នាយើងមកជាហៀង5មកជាហៀង5ទៅហើយយើងដាក់អាំងសាច់កន្ទ្រុះមកខាងនេះមកជាហៀង5ទៅហើយដាក់ម្ហូបកដាលមកហើយបើគេមិនឲ្យយើងយកកំប៉ុងចូលយើងចាក់កែវមកអង្គុយជុំគ្នាអូតំណងបងប្អូនប៉ណ្ណានេះបើតាហ្នឹងក៏មានគ្នាដែរបងប្អូននេះគេមានដំបូលមានអីចេះប៉ណ្ណានេះបើសិនជាភ្លៀងខ្លាំងមកក៏ពិបាកដែរហើយបងប្អូនភ្លៀងខ្លាំងក៏ពិបាកដែរបើខាងលើខ្ញុំដំបូលវាតែប៉ណ្ណដំបូលវាតូចដែរតែនេះគេធ្វើដំបូលឲ្យខ្ពស់ជាងដើម្បីឲ្យខ្យល់អាកាសវាចូលមកយើងអង្គុយកុំឲ្យវាស្អុះអរបងប្អូនណោះតើនោះអានេះគេអង្គុយហូបចុកទៅគេមើលទេសភាពទៅខាងមុខនោះខាងមុខនោះមានទេសភាពទឹកមានអីឲ្យគយគុណឲ្យមើលលេងទៅហើយដល់ពេលយើងទៅមើលខាងក្រោយនោះគេមានសួនស្មៅឡើងខ្ចីលក់ហើយនៅខាងនោះនោះមានផ្ទះប្រជាជនឬក៏កន្លែងស្នាក់នៅកន្លែងលក់ដូរអីប្រហែលជាមាននៅខាងហ្នឹងព្រោះនៅចិត្តមាត់ទឹកអញ្ចឹងប្រហែលជាមិនអត់ទេបាយតែថាយើងមិនដែរមកហើយយើងបានចូលឆែកមើលនៅក្នុង Google Map នឹងថាវាមានស្អីខ្លះប៉ុន្តែខ្ញុំគិតថាវាមិនអត់ទេតែអានេះមកតឯងលក្ខណៈមកគួសារមកមកលេងទឹកទេមិនសូវអីមិនសូវសុបាយមកនេះបើសិនជាមកមានគ្នាអាហ្នឹងតែក្មេងៗគាត់សុបាយតែយើងអត់សូវសុបាយតែវាតិចខ្លួនតែបើយើងវិញក្មេងៗលេងទៅយើងអង្គុយតិចគ្នាពីរឿងអតីតអីទៅអូសុបាយទៅវិញហ្នឹងបងប្អូនអូមកគេដាក់ដឹកឆ្កែឆ្កែគេពាក់អាវដើរទៅវិញរៀងល្ងិតហ៎បងប្អូនល្ងិតហើយអញ្ចឹងមិនឆាអត់ងូតអញ្ចឹងហ៎មិនអត់ងូតអញ្ចឹងមកមកពីអានឈឺនោមឈឺនោមចុះទឹកទៅនោមក្នុងទឹកហ្នឹងទៅប៉ុន្តែទៅទៅអនវ៉េអត់មកហើយបោះឈឺនោមហើយទៅទៅទឹកទៅទឹកនោះអត់ស្គាល់ទេហ៎ទៅទៅទឹកទៅនោមយកឈឺនោមគេដើរត្រាំអីណាណាណោះណោះណោះតាទៅអូនទៅទីបងមកអញ្ចេះដល់ពេលយើងមានអារម្មណ៍ថាដូចឃ្លានអីក៏នឹកឃើញនេះបើនៅស្រុកខ្មែរហើយជាមានគេលក់មកជូអីអូមកជូលក់បាត់ហើយនេះប៉ុន្តែនៅនេះគេប្រហែលជាគេអត់ឲ្យលក់តាអត់មានលក់ទេតែមិនមែនអត់មានលក់ទេនៅតាម apartment អីឃើញពួក Spanish វាលក់មជូលក់អីដែរហ្នឹងលក់ការ៉េមិនដូចថ្ងៃមុនវីដេអូខ្ញុំនៅក្នុង apartment មានតាលក់ការ៉េមិនហ៎អញ្ចឹងតែដល់ពេលនៅក្នុងសួនសាធារណៈចេះអត់មានវិញប្រហែលជានៅតាម apartment សុំខាង apartment លក់តាបាទនៅចេះសុំក៏ខាង Siri គេអត់ឲ្យលក់អានេះខ្ញុំស្មានទេណាបងប្អូនពូខ្ញុំមិនដែរឃើញនៅតាមសួនចេះមានគេលក់មជូឬលក់ចំណីអីទេយើងចង់ទៅទិញយើងទៅទិញតាមម៉ាត small mart អីនៅក្បែរនេះទៅតែបើឲ្យថាមកលក់ដាក់អទេសអូយអត់ដែរឃើញតាមសួននោះហ្នឹងហើយនាំកូនទៅ restroom បន្តិចដើរមកនៅឃើញដូច clean មជូតារៀងហត់នៅឃើញ clean មជូមើលទៅតាមអស់នេះគួរតែមានកន្លែងលក់មជូទៅយកអញ្ចឹងស្ដាយដែរបើសិនជាយើងសុំច្បាប់គេលក់មជូតាម park អញ្ចឹងមិនទំនងអូខេទៅទុកទឹកមួយសិនបងប្អូន
នេះបន្ទប់ទៅគេសម្រាប់ប្រុសខាងនោះសម្រាប់ស្រីអូខេនេះបន្ទប់ទៅគេមានអីបន្ទប់ទៅគេស្អាតទេដល់តាមនេះកូននេះអូប្រហែលជាមានគេគេផេត្រូលតែមានប៉ូលីសបើកបើកផេត្រូលណាប៉ូលីសបើកផេត្រូលនៅក្នុងមុខខ្ញុំនេះនេះឡានប៉ូលីសបើកផេត្រូលអញ្ចឹងអូមានប៉ូលីសទេនេះសេរីគេតាខាងក្រុងគេគេបើកគេបើកត្រួតពិនិត្យមើលណាអាចថាត្រួតពិនិត្យមើលស្ដាប់ធ្នាប់អីចឹងឯងតើណានេះបងប្អូនអាទៅនេះលើកមុនកន្លែងនេះគឺជាកន្លែងយើងចូលទៅក្នុងហ្នឹងទៅស្ទូចនៅលើអាហ្នឹងគេហៅដូចជាផែពេលឥឡូវវាបាក់បែកអស់ទៅណាបែកជាភ្យុះទៅវាបាក់ចម្ដៅបើអីអាកន្លែងដើរទៅឬកន្លែងឈូសម្រាប់ឈូសស្ទូចណាតែឥឡូវបាក់ទៅអត់មានឃើញធ្វើបាត់អញ្ចឹងនាំគ្នាទៅស្ទូចតាមមាត់ទឹកចាំវិញអញ្ចឹងចាំមើលថ្ងៃណាប៉ិនដឹងស៊ីអត់ផងបើថាអត់ស៊ីវាខាតជើងទេប៉ិនអត់អីទេនាំនេះចិត្តអត់ស៊ីក៏អត់ទៅតែមិនដឹងថាត្រីអីវាស៊ីបើគេអ្នកចេះស្ទូចគេដឹងហ្មងគេថាត្រីអីស៊ីគេមកស្ទូចដាក់នុយត្រីនឹងហ្មងបើយើងអត់ដឹងដាក់នុយបរោះជាងកាបានអំបិលអញ្ចឹងទៀតគេអ្នកចេះគេដឹងថាត្រីម្ដុំនេះស៊ីត្រីអីម៉ោងប្រហែលអីទៀតណាហើយយើងអាចបានត្រឹមដោចំណីទៅដាក់អត់ស៊ីដោចំណីទៅចំណីមួយទៀតដោចំណីទៅចំណីមួយទៀតគេថាវាយើងខាតពេលប៉ុន្តែពេលខ្លះបើមិនយើងមិនធ្វើអញ្ចឹងយើងអត់ចេះស្ទូចដែរនឹងតែខ្ញុំមកប្រហែលឆ្នាំហើយខ្ញុំមានចេះស្ទូចណាស់ចេះទៅស្ទូចទៅតាមតែគេគេឲ្យស្ទូចអីស្ទូចនឹងបានគេធ្លាប់បានដូចគេដែរត្រីប៉ុន្តែបានហ្នឹងតោះប្រភេទត្រីដែលគេចាក់ចោលបានតែត្រីនោះវាសម្បូរអត់ស្ទូចបានថាត្រីនឹងអត់សូវសម្បូរទេអ្នកចេះគេស្ទូចគេស្ទូចអត់បានផងខ្ញុំរឹតទៅភ្នំទៀតស្ទូចអត់បានរឹតអត់បានទៀតណាមានអ្នកទៅផ្ទះវិញបដាព្រោះវាមេឃនឹងល្ងឹតហើយហើយពូលចាប់ដើមភ្លឺណាអូខេពូលចាប់ដើមភ្លឺអញ្ចឹងយើងខ្ញុំនៅផាយជាតិតិចទៀតដើរទៅដែរម្យ៉ាងណាទេថាគេទៅផ្ទះម៉ោងទៅគេទៅឡានចូលមកព្រួយមិញផាយជាគេមកលក្ខណៈមកអើតមើលមនុស្សមកឆ្វែលសួនលេងអញ្ចឹងដូចយើងនៅបាត់ដំបងនៅសួនសរខេអញ្ចឹងណាងាយឡើងជីឆ្វែលសួនមិនបានធ្វើអីគេជីឆ្វែលលេងទៅទីមកជូមកថងឬក៏ចរិតមកកំប៉ងហូបលេអញ្ចឹងណាមើលឡានចូលព្រួយហ្នឹងហើយអ្នកស៊ូត្រីក៏អត់តើឃើញទៅណាប៉ែមិនឃើញស្ទូចបានផងឃើញតែលើកវត្តតែនៅខាងក្រៅខ្ញុំហ្នឹងស្រីម៉ាយកូនប្រហែលអ្នកនោះអូអានេះល្ងឹតឈឹងហើយអានេះតន់ភ្លឺទេបងប្អូនបកគោអស់នេះបកគោមកទឹកឬក៏ខែនេះគេមិនតន់បើកក៏យើងមិនដឹងឥឡូវតើមើលសិនកូនខ្ញុំអាចប្រមូលទៅផ្ទះបាននៅងឹតហើយហ្នឹងអីយ៉ូសាច់នេះគេតែមិនចាក់ថែមទេបងប្អូនខ្ញុំស្មានខ្ញុំមកលើកមុនសាច់នេះរៀបនឹងអត់ផោចេះផងហ្នឹងឃើញទេគួយអើយតើតាកណៃពងស្អីមកឆ្លៃអេសានខាសសានខាសសានធំធ្វើកើតដែរអាសានខាសគេធ្វើអាសានដែលអត់នេះអត់អត់ចេះនេះអត់ចេះអត់ធ្វើកើតនេះអាសានខាសគេធ្វើអត់ចេះអាកូនខ្ញុំគាត់ធ្វើអាសានខាសសានខាសហ្នឹងភ្នំខ្សាច់គេធ្វើភ្នំខ្សាច់ហ្នឹងមិនពូនភ្នំខ្សាច់ទេណាអូហ្វូលទឹកទៅទៅ
មកកន្លែងធ្វើសៀងខាសបានប្រហែលភាគរយហើយហ៎ធ្វើបានប្រហែលភាគរយបានន័យថាហើយពាក់កដាលទៅចិត្តហើយចិត្តហើយចិត្តហើយឬក៏ទៅចាប់ដើមហើយហើយហើយអាហ្នឹងគេហៅប្រាសាទសាច់ហ្នឹងសៀងខាសហ្នឹងសៀងខាហើយមើលអត់មានរៀងហ្នឹងអាហ្នឹងមិនសៀងខាសអាហ្នឹងឆ្នាំងដាំបាយហ្នឹងអាហ្នឹងដូចឆ្នាំងដាំបាយគេតន់ធ្វើហើយផងគេដឹងចុះគេថាគេចិត្តហើយហ្នឹងគេខ្លាចចិត្តតាចិត្តហ៎អានេះគេថាគេគូក្បាច់ផ្លូវចូលទ្វារអាទ្វារងាប់អាមើលមើលម្ចាស់អ្នកកសាងអាប្រាសាទខ្សាច់ចានឹងអីគេអានេះសែនខាសុំគេអេជិះទៀតបងប្អូនកូនខ្ញុំធ្វើអឺភ្នំខ្សាច់ហើយមួយទៀតអានេះអាធំអានេះធំជាងអង់គ្លេសថាម៉េចអឺ more bigger the same color so it's going to be more bigger more bigger គេថាគេធ្វើហើយហើយអាខ្សាច់ប្រាសាទខ្សាច់នេះធំជាងមុនទៀតមើលចិត្តធំហើយហើយនៅនៅហ៎អូសบายអត់សบายលេងតឯងហ្នឹងអាបងអត់លេងផងហ៎បងហ៎តែសบายអឺហ្នឹងហើយបងប្អូនហ្នឹងហើយមេនាំអាចមកលេងទឹកហ្នឹងហ្នឹងហើយបងប្អូនទៀងទៀតាំងពីសំមិញទៀងមកទាំងយប់ថ្ងៃនេះខ្ញុំក៏មិនសូវចង់មកដែររវល់នៅទីហ្នឹងប៉ុន្តែអមម៉ាក់គេថាអឺមកក៏មកទៅព្រោះនឹកឃើញទៅមកវាផ្ទះវាមក6ជាងហ្នឹងម្ដងណាមក6កន្លះ7ហ្នឹងវាល្ងឹតបើឡើយតែមកវានៅភ្លឺដែរអត់អីអញ្ចឹងក៏លេងឥឡូវបានដូចបំណងគេសុបាយគេហើយស្នាដៃអ្នកធ្វើភ្នូខ្សាច់អឺបងប្អូនហើយសែនអឺប្រាសាទនេះគេហៅប្រាសាទអីកូនប្រាសាទខ្សាច់កសាងដោយអឺពនាងម៉ានតាហើយឥឡូវនេះបងប្អូនមើលនេះឥឡូវមើលឲ្យចិត្តនេះប្រាសាទខ្សាច់ដែលកសាងដោយអឺម៉ានតានេះដែលកសាងហើយរួចរាល់ណាសម្ពោធកាលអូខេបានហើយអញ្ចឹងហ៎បាយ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 អូល្ងិតហើយបងប្អូននេះល្ងិតហើយយប់ហើយល្ងិតហើយល្ងិតហើយចិត្តដល់ម៉ោងទៅផ្ទះឥឡូវខ្ញុំដើរទៅមុខមើលខាងឡាញ់ថ្មនេះតិចសិនហ៎ល្ងិតហើយក្នុងនេះល្ងិតឈឹងហើយមានពូលវាតាប៉ះខ្ជិលទៅផ្ទះឥឡូវហើយល្ងិតឈឹងបងប្អូនអានោះនេះកន្លែងសម្បូរត្រីណាស់គេឲ្យស្ទូញនេះបងប្អូននេះត្រីលោតហ្មងលើនេះត្រីលោតតែមើលមិនឃើញទេប្រពន្ធខ្ញុំថាខ្ញុំដើរមកនេះលឺក៏ប្រាប់អូខេបងប្អូនសម្រាប់ថ្ងៃនេះមានប៉ុណ្ណឹងឥឡូវទៅផ្ទះវិញហើយណាបងថតតែល្ងឹតឈឹងទេព្រោះយប់ព្រោះអាបងនៅមុខហ្នឹងហើយអញ្ចឹងយើងមានប៉ុណ្ណឹងបាយបាយទៅផ្ទះហើយងាយហើយមើលមុខអត់ឃើញទេអូខេអរគុណច្រើនបងប្អូនបាយបាយ